มันจาริกาเม็ดดังทาริจะบัดแน่นะจะมาแจกบ้านเคยตรงยืนตะกร้าไปได้จีแวงจันนะดังทาริจะบัดแน่นะเต้กราบตูลคือในกรอมดำเชอในเลือตูลไอ้เนาะกูบ้ามาทวายทีนี้มีเรื่องไอ้เต้เก็บรับท่าเทวทอดบ้านตะเมืองมันจะอ่อนกระพงสรองตึกเมนตีบอกมันชื่อเต้ท่าจะการเป็นเมื่อตึกมุกระบอกอ่อนติดจ้อตึกภายในคือตายแต่เป็นเจนอภิบตกรุยพวกแกในยัยท่าพวกแกในยัยท่ารีเทดาในนกกับบาลเพะสลังเตเต้บตัวเต้ขยำมันจะยลทามันปฏิประเจธาเจริจบัดมวยอ่องได้ขยำมันจะเจริญทว่าจะกองกำลังไอเต้บตัววักหัดดับใบใจจำเนียแต่ประเจธาวันมันจะอ่อนมันชื่อบองตีแต่มันจะอ่อนกูแต่ชื่อเจตเลยสนาหาสมตรองระบอกยืงอัตโปสนาหาคือทอมเจียวไว้เตียงอ้อบาสันจะอ่อนมีสกัดส่งอ่อนหนึ่งอาชนะกรุบานยางมันมีนไว้เด็กกูไอ้บารมตีตีตามีเรื่องการลังตึงไม่บ้านจะลุกไว้โกระบอกลุกคลังแบบนี้กราบตูลประเทศบดเราแต่ตุ้มมังกรบนวลพรูแต่วิจอบห้องประเทศระบอกลุกประกอบชิมันอันตัวมุกบานตีเอาชับล้างจำยืนช่วยเรื่องมองชอบสันปริจบดกระพงทวสยังกระพงช่วยกี้ประหารจะมีบาปกรรมเฮยบาปกรรมใส่เตยปริจบดมันตอนสกอลตีคือชีวนะตัวตีบลูกคือชีวนะตัวตีบมันอาจเอาปริจบดช่วยลูกบานุตีเอากระบาสัมเพบาดเจอปริจบดพลิมเตอชอบสันหาได้ก็แค่ตรสมบให้ตัวไปยืงเกี่คือชีวนะตัวตีบปนตายแค่มันบานปาปอลยืงตีคือยืงตีได้จีเนปาเกี่คือจีเนดำนาระบบปรมมันหายก็จีเนสร้างบาปกรรมได้บาปกรรมใส่เตยนั่นน้ำมันแน่ก็อาจปราบเพลิงในบ้านได้มันท่าจิตตึกได้เพลิงขจรคือมันมีมาจานุตีเกี่บานสร้างบาปกรรมระหดมาเปรียกูจะด่าตู้ดอลกี่เฮยเปรียกบานบังคับลูกจมูกหนึ่งกี่ได้บางเก็บปัจจุบันสร้างบาปกรรมเมนกูจะตุกเอาเปรียจีเนด่าตู้กี่เตยลูกมีสะดวกไว้ในโครงการด่าตู้กี่ตีลูกกรอนตาจะประมาณเหมือนแน่ลูกมีสะดวกนายตีมีแต่เปรียมวยกุนได้อาจด่าตู้กี่บ้านโดยเฉพาะลูกมีสนุตีแต่กำพลิจอยสอดทาตู้บุงกุมคือดำนางอ่อยเปรียในโครงตึกใดนี่ตู้บุงกุมก็อาจช่วยจะเปรียบานได้โปรตู้บุงกุมคือจีเนศึกษาวิดาหายบ้านฉลองการตามระยะการทัวร์พิธีนึ่งการกรุบโบจีตู้บังคุมอาจทัวร์บ้านตึงออกตามวิจิการปฏิทินแต่ลูกบ้านเปรียบเทียบระเบียงครูลูกจมูกหนึ่งเกนุเกคือจมูกดำมินชิมจัวนึ่งรู้ในการทัวร์สลายจำการในเลือเวียสลายนี้ลูกกูแต่ออกคนอมปีดำลายทางนี้ระบอกกี้หายลูกมินจำในดังระบอกลูกก็ได้สร้างแต่บ้านมาปีกี้ได้ลูกจัดตุกคลุนไอคือชื่อดำนางเอาไปชิมจานในเลือภายในนี้แต่ลูกอายุเราอยู่เตะได้จอบห้องนี้โดยขมิ้นวันณะตัวที่บ้านที่บริจาคกระพงแต่ทัวร์ตัวบุงกุมามุกเฮยเมนตีลูกกับบ้านทัวร์บริมันนี่กระพงแต่มามุกได้กรมพลิจสอดทาบริจาคกระพงแต่ประกายจมูกในศาสนาระบบบริจาคเฮยดังตีมันไม่ได้ชนะตียืมกระพงแต่ชียิ้มช่วยมนุษย์ยืมมันเป็นกระพงแต่ประกายจมูกในศาสนาตีปนแต่การประมาณเมืองยีตามระยะศาสนานี้คือจีเนได้บอกพลายศาสนาตัววินตีศาสนาคือเตรแต่ช่วยดอมนุษย์โดยมันประกันวันนะหอยศาสนาก็มันได้บานใจวันนะขบวนเรือกระตีบได้วันนะเราบอกลูกกูแต่พึ่งแต่เลยการงี้กรุบประเภทมันเหมือนพึ่งแต่เลยศาสนาแต่ไม่อย่างตีศาสนาคือจีเนบังการฉบับหอยเนื้อไว้จังออกศาสนาช่วยอ้อยมนุษย์เจ็ดดังตึกตามพรมแดนเราบอกพวกกี้
អ្នកណាគឺជាអ្នកដែលបង្កើតសាសនាមនុស្សមែនទេយើងបានប្រកាសប្រាប់កូនចៅរបស់ព្រហ្មមនុស្សគឺជាបុព្វបុរសរបស់យើងលោកមានដែរស្វែងរកឲ្យឃើញវណ្ណៈរបស់ព្រះសិវៈដែរទេលោកមានដែរបានសួរព្រះព្រហ្មអំពីចិត្តសាសនារបស់ទ្រង់ទេតើអ្វីទៅគឺជាវណ្ណៈរបស់ព្រះវិស្ណុបើយើងទាំងអស់គ្នាជាកូនចៅរបស់ព្រហ្មមនុស្សអញ្ចឹងតើគេមិនមែនជាកូនចៅរបស់ព្រះព្រហ្មទេបើសិនជាអញ្ចឹងមែននោះលោកក៏ជាច័ន្ទដេលីដូចគេដែរដូច្នេះហើយលោកមិនអាចយកសាសនាមកមើលងាយមើលថោកគេបានទេរាជបុត្រមិនអាចទៅរួចទេឯងឆាប់មកជួយរុញមកស៊ីថាតមិនគួរទៅជំទាស់ជាមួយនឹងព្រាហ្មណ៍ទាំងនោះទេព្រះអង្គអាចប្រឆាំងជាមួយលោកបណ្ឌិតបានដោយរបៀបណាទៅព្រះអង្គមហារាជព្រះរាជបុត្រមានរបួសខ្លាំងណាស់ម្រាមដៃទ្រង់ទាំងពីរខ្ទេចខ្ទាំអស់ហើយរាជបាលតើរាជបុត្រអាចចូលរួមពិធីបានទេនៅសប្តាហ៍2ថ្ងៃទៀតទេមិនបានទេក្រាបទូលពេលនេះទ្រង់កំពុងតែព្យាបាលអនាគតរបស់គូបានឹងទៅជាយ៉ាងណាទេវទត្តព្រះបានលើការបន់ស្រន់របស់បុត្រហើយគឺព្រះពិតជាបានលើការបន់ស្រន់របស់បុត្រគ្មានអ្វីដែលត្រូវចាត់ការទៀតទេគឺមានឱកាសហើយស៊ីថានឹងមិនអាចធ្វើជាកូនកំឡោះនៅក្នុងពិធីដ៏សន្និពិសេសនេះទេយ៉ាសូថារ៉ាគឺជារបស់បុត្រហើយបុត្រនឹងខ្លាចទៅជាព្រះរាជានៃស័ក្តិវង្សនេះហើយព្រះអង្គមានកិត្យានុភាពយ៉ាងលើសលប់ព្រះអង្គជ្រាបហើយថាខ្ញុំម្ចាស់ចាត់ទុកស៊ីថាជារបស់ខ្ញុំម្ចាស់រួចទៅហើយបើស៊ីថាមិនបានចូលរួមពិធីពិសេសនោះទេខ្ញុំម្ចាស់ក៏មិនអាចមានជីវិតរស់នៅបានឡើយសូមត្រេកអរផងព្រះអង្គដាបនីបំណងរបស់ព្រះអង្គខ្លាចជាការពិតហើយពេលនេះទេវទត្តមិនមានគូបច្ចមិត្តទៀតឡើយនេះពិតជាដំណឹងល្អណាស់ខ្ញុំម្ចាស់មិនសើចទឹកមិនសើចក្រយ៉ាអ្វីទាំងអស់រហូតដល់ស៊ីថាឈ្នះការប្រកួតយ៉ាសូព្រះធីតាមិនគួរសន្យាបែបនេះទេព្រះធីតាមិនសល់អ្វីរហូតដល់ការប្រកួតមិនបានទេព្រះមានទុច្ឆាខ្ញុំម្ចាស់មិនអីទេព្រះមេខ្ញុំម្ចាស់មានប្រជញ្ញសម្រាប់តែស៊ីថាអង្គឯងប៉ុណ្ណោះខ្ញុំម្ចាស់នឹងអស់ប្រជញ្ញបាត់ពីស៊ីថា
បុត្រាយ៉ាងមិនហើយព្រះបិតាទ្រង់ព្រះកន្សែងទឹកពិនិត្យរបស់ព្រះបិតាពិតជាមានអត្ថន័យសម្រាប់ទូបង្គំណាស់ខ្លាំងជាងជីវិតទូបង្គំទៅទៀតព្រះបិតាបារម្ភពីពិធីនោះមែនទេព្រះបិតាធ្លាប់មានព្រះបន្ទូលហើយអ្នកចម្បាំងគឺត្រូវតស៊ូគ្រប់បញ្ហាទាំងអស់ទូបង្គំគឺជាអ្នកចម្បាំងដូច្នេះទូបង្គំត្រូវឈ្នះនៅក្នុងការប្រកួតដើម្បីរៀបអភិសេកជាមួយគូបាទូបង្គំក៏ជាប្រចាំមិត្តដែលមានគុណសម្បត្តិម្នាក់ប៉ុន្តែបុត្រនៅមានរបួសនៅឡើយទេអ្នកចម្បាំងត្រូវតែមានមោទនភាពចំពោះរបួសរបស់គេដរាបណាគឺមានពររបស់ព្រះបិតានិងស្នេហារបស់គូបានៅជាមួយនឹងទូបង្គំហើយនោះគ្មាននរណាម្នាក់ដែលអាចរារាំងទូបង្គំពីការយកឈ្នះក្នុងការប្រកួតបានទេឬសូម្បីតែព្រះជាម្ចាស់ក៏មិនអាចរារាំងទូបង្គំបានដែរសូមឲ្យបុត្រទទួលបានជ័យជំនះសូមស្ងាត់នេះជាថ្ងៃប្រកួតចុងក្រោយនៅក្នុងពិធីប្រកួតរពូស្រកររបស់សត្វស្យៈវង្សហើយមហារាជដានដាប៉ានីបានប្រកាសថាជ្រើសរើសកូនកំលោះឲ្យយ៉ាស៊ូថារ៉ារបស់ទ្រង់អ្នកឈ្នះក្នុងការប្រកួតនេះនឹងបានរៀបអភិសេកជាមួយនឹងព្រះធីតាយ៉ាស៊ូថារ៉ាខ្ញុំម្ចាស់សង្ឃឹមថាព្រះអង្គម្ចាស់បានពន្យល់ដល់ទេវទត្តនៅអ្វីដែលត្រូវធ្វើហើយបងបានពន្យល់ហើយពន្យល់គ្រូធម្មតាមេថារួចហើយឲ្យគាត់ជាអ្នកមើលខុសត្រូវរឿងនេះសូមស្វាគមន៍បងប្អូនទាំងអស់គ្នាយើងចង់ឲ្យបុត្រីរបស់យើងយ៉ាស៊ូថារ៉ារៀបអភិសេកជាមួយអ្នកចម្បាំងដែលមានគុណសម្បត្តិដូច្នេះហើយរាជបុត្រអង្គណាដែលបានប្រឡងជាប់នៅក្នុងការប្រឡងរបស់យើងនេះនឹងមានសិទ្ធិរៀបអភិសេកជាមួយនឹងព្រះធីតាយ៉ាស៊ូថារ៉ារបស់យើងព្រះរាជបុត្រសូមយករបស់នេះទៅជាអ្វីទៅជាឱសថមកពីរុក្ខជាតិនៅក្នុងព្រៃចាន់ណាយើងអរគុណណាស់ដែលបានយកមកឲ្យសូមទុកនៅទីនេះចុះព្រះរាជបុត្រដាក់ព្រះហស្ថព្រះអង្គចូលទៅក្នុងនេះទៅទ្រង់នឹងបានជាឡើងវិញនៅក្នុងពេលឆាប់ៗនេះព្រះរាជបុត្រប្រើពេលយប់បន្តិចទៅថ្នាំវិជ្រាប្រហោះរបស់ទ្រង់រងដូចជាផ្ទាំងសិលាអញ្ចឹងហើយទ្រង់មិនមានអារម្មណ៍ឈឺចាប់ទេក្រាបទូល
ទេវទត្តទ្រង់មិនចាំបាច់ព្រួយប្រទេសនោះទេម្រាមដៃរបស់ស៊ីថាត់មានរបួសខ្លាំងបំផុតពេលនេះទ្រង់មិនអាចប្រើការបានយ៉ាងស្ទាត់ជំនាញដើម្បីតស៊ូជាមួយព្រះរាជបុត្រទេអ្នកទាំងអស់គ្នាគឺត្រូវតែធ្វើដូច្នេះយើងត្រូវតែព្យាយាមធ្វើឲ្យដៃរបស់ស៊ីថាត់មានរបួសកាន់តែខ្លាំងឡើងទៅចុះទេវទត្តយកឈ្នះដើម្បីយ៉ាស៊ូថារ៉ាពេលនេះយើងក៏បានជួយរាជបុត្រទាំងអស់ឲ្យចូលរួមនៅក្នុងការប្រកួតដល់ពិសេសនៅក្នុងថ្ងៃនេះព្រះរាជបុត្រទេវទត្តចូលចម្រើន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 ព្រះរាជបុត្រស៊ីថាត់ចូលចម្រើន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 យើងសង្ស័យតែមានរឿងអ្វីកើតឡើង មើលទៅដូចជាផ្សេងស្រួលទេ តែមានរឿងអ្វីកើតឡើងទៅណោះ សង្ស័យតែមានរឿងកើតឡើងទេដៃគូប្រកួតទាំងពីរនេះនឹងត្រូវប្រឡងជាប់បានតែម្នាក់តែប៉ុណ្ណោះទេពីព្រោះព្រះរាជបុត្រសក្យវង្សដទៃទៀតបានព្រមទទួលការចុះចាញ់របស់ពួកគេហើយប្រហែលជាពួកគេខ្លាចនៅក្នុងការប្រឡងលើកនេះហេតុអីក៏មិនអោយព្រះរាជបុត្រទ្រង់ចូលទៅប្រឡងទៅអត់ទេការតស៊ូជាមួយនៅអនាគតព្រះរាជាសក្យវង្សគឺត្រូវតែមានការអញ្ជើញហើយបើគេមានកំហឹងខ្លាំងគឺអាចមានការសងសឹកជាមួយដៃគូផ្សេងទៀតដូច្នេះហើយព្រះបត្រារបស់យើងត្រូវតែនៅឲ្យឆ្ងាយពីរឿងនេះមែនហើយទេវទត្តនឹងស៊ីថាត់ពិតជាមិនធម្មតាសាច់